ស្វាគមន៍អស់លោកអ្នកនាងមកកាន់ព័ត៌មានខ្លីពី Channel YouTube Emma Titi នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈទីមួយនេះដែរគឺដាក់ចំណងជើងថានារីនារីពិតជាខកចិត្តមិនស្ទើរនោះទេចាដោយសារតែនាយចើមនឹងគាត់ប្រកាសថ្ងៃចូលរោងការថ្មីថ្មីនេះតារាចម្រៀងប្រចាំត្រណុំ Sunday ស្រែកច្រៀងចាពូកែខាងអស្រែកចាគឺលោកនេះជើមបានសារភាពថាតាំងពីមានស្នេហាថ្មីជាមួយអូនហ្វាធ្វើឲ្យចានេះជើមនឹងគឺបានកំណត់រួចជាស្រេចទៅហើយថានឹងត្រៀមខ្លួនចូលរោងការនៅរយៈពេល5ឆ្នាំខាងមុខទៀតឬអាយុ29ឆ្នាំឲ្យចាខាងតែបានមិនអាចបង្អែបង្អង់តទៅទៀតបានឡើយចាចឹងថាយូរដែរចា5ឆ្នាំទៀតអតីតតារាកំ pl ែងចានេះជើមចាកាដែរនិយាយមិនចាតនអន្តេសាដកដៃចានារីដែលជាគូស្នេហ៍ឈ្មោះអូនហ្វាចូលរោងការក្នុងពេលឆាប់ឆាប់នេះបាននឹងគឺដោយសារតែនៅធ្វើផ្ទះវិឡាជូនម្ដាយនៅឯស្រុកកំណើតខេត្តកំពង់ស្ពឺមិនតនរួចរាល់ហើយម្យ៉ាងទៀតគិតថាប្រឹងរកលុយទុកឲ្យបានច្រើនសិនចំពោះស្រីស្រស់ចាអូនហ្វាក៏បានវិចារថាឥឡូវស្ថិតក្នុងដំណាក់កាលមើលចិត្តថ្លើមគ្នាជាមុនសិនមិនអាចនិយាយដល់រឿងរៀបការបានទេព្រោះពួកយើងនៅក្មេងៗណាស់ត្រូវតែគិតឲ្យច្បាស់លាស់សិនទើបគិតរៀបការតាមក្រោយចាអញ្ចឹងគឺថាគាត់ទាំងពីរនាក់ហ្នឹងគឺពេលដែលស្រឡាញ់គ្នានេះគឺគាត់ត្រៀមចានឹងចូលរោងជ័យហើយប៉ុន្តែគឺយូរបន្តិចចាដោយសារឡើយនៅក្មេងៗចាប្រឹងប្រែងរកលុយក៏ដូចជាទុកពេលមើលចិត្តគ្នាហ្នឹងឲ្យបានយូរបន្តិចសិនប៉ុន្តែគេថាគាត់មានចិត្តច្បាស់លាស់ជាមួយគ្នាទៅវិញទៅមកចាអញ្ចឹងនេះខ្ញុំក៏សូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតដែលដាក់ចំណងជើងថាស្អាតដូចគំនូរនៅពេលដែលដួងមនិចហ្នឹងគឺគាត់តែងខ្លួននៅក្នុងឈុតអប្សរាចាឈុតអប្សរាតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពកញ្ញាដួងមនិចហាក់កាន់តែមានប្រជាប្រិយភាពខ្លាំងឡើងគួរឲ្យកត់សម្គាល់ក្រោយលេចលឺទំនាក់ទំនងស្នេហាខុសចំនួនបូករួមជាមួយនឹងការយកវីដេអូរបស់នាងជាច្រើនទៅត្រូលពេញបណ្ដាញសង្គម Facebook ជាមួយនឹងបុតក្រៅពីមានសមត្ថភាពល្អនៅក្នុងការសម្ដែងតារាស្រីរូបនេះត្រូវបានអ្នកគាំទ្រជាច្រើនសរសើរដល់នាងគ្រប់គ្នាជាមួយនឹងការតែងខ្លួនបែបស៊ីវិល័យឃើញរាងយ៉ាងស្រស់ស្អាតគ្រប់ពេលមិនថាពេលចូលរួមកម្មវិធីឬឡើងឆាកនោះទេជាក់ស្ដែងការពិពេថ្មីថ្មីនេះផងដែរកាន់តែផ្លេចភ្នែកជាងមុនទៅទៀតក្រៅតារាស្រីរូបនេះគឺបានធ្វើការប្រែខ្លួនតែងខ្លួននៅក្នុងឈុតបុរាណគឺឈុតអប្សរាយ៉ាងស្រស់ស្អាតដែលមើលទៅទន់ភ្លន់មុខមាត់ស្រទន់ស័ក្តិសមគឺធ្វើឲ្យមន្តាអ្នកគ្រប់គ្រងជាច្រើនសរសើរនិងពេញចិត្តចំពោះការតែងខ្លួនបែបអប្សរានេះគ្រប់គ្រប់គ្នាទន្ទឹមរូបសម្រស់លែងខ្លួនឈុតអប្សរាដែលបែបនេះគឺមើលទៅមិនត្រឹមតែស្អាតនោះទេតែសម្រស់របស់នេះគឺជាកាន់តែប្លែកលេចធ្លោធ្លោជាងមុនខណៈដែរការតែងខ្លួនបែបស៊ីវិល័យក៏មើលទៅស្អាតឯបុរាណបែបនេះក៏កាន់តែស្អាតខ្លាំងឡើងចាចាំមិនថាបុរាណឬសម័យស៊ីវិល័យឬក៏សភាពនោះទេគឺថាសម្រស់របស់គាត់នឹងគឺនៅតែស្រស់ស្អាតចាកញ្ញាដូមីនិកបន្តជាមួយនឹងព័ត៌មានជើងចុងក្រោយមួយទៀតដែលដាក់ចំណងជើងថាក្រោយធ្លាក់ពីការប្រកួតលៀងចិនឡាយំសោកស្ដាយចាហើយក៏ពោលពាក្យយ៉ាងក្រគ្រួលផងដែរប្រិមត្តជាច្រើនបានដឹងហើយថាកម្មវិធី X Factor ពីមួយសប្តាហ៍ទៅមួយសប្តាហ៍កាន់តែជ្រើសរើសនៅអ្នកដែលមានសមត្ថភាពជាមួយនឹងការឆ្លងកាត់ការជម្រុះជាច្រើនអ្នកកន្លងមកហើយដែលក្នុងនោះក៏មានបេក្ខភាពចាគឺអលៀងចន្ទឡាដែលកំពុងតែធ្វើឲ្យមហាជននឹងអាណិតជាស្ដេចនៅក្នុងសប្តាហ៍នេះបេក្ខភាពវ័យ17ឆ្នាំរូបនេះពុំទទួលបានជោគជ័យដើម្បីឈានទៅវគ្គបន្តនោះទេពលគឺនាងមិនបានទទួលការអនុញ្ញាតទៅអង្គុយនៅលើកៅអីនៅក្នុងវគ្គមួយនេះដែលធ្វើឲ្យមហាជនសោកស្ដាយចំពោះការខិតខំរបស់នាងយ៉ាងខ្លាំងចាហើយនាងក៏បានពោលថាចាប់ពីថ្ងៃនេះទៅខ្ញុំលែងមានសម្បីតែពាក្យថា idol fan មនុស្សដែលស្គាល់ចរិតចាមនុស្សដែលស្គាល់ច្រើនដោយពីមុនហើយខ្ញុំពិបាកចិត្តណាស់ខ្ញុំមិនអាចយកក្តីសង្ឃឹមឲ្យអ្នកគ្រប់គ្នាបានជាមួយគ្នានេះដែរបណ្ដាអ្នកគ្រប់គ្រងជាច្រើនក៏បានចូលរួមសោកស្ដាយក៏ដូចជាលើកទឹកចិត្តដល់នាងទោះជាយ៉ាងណាបរាជ័យក្នុងការប្រឡងតែជីវិតរបស់នាងគឺនៅរីកចម្រើនទៅមុខទៀតព្រោះតែពេលនេះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងភិកច្រើនស្គាល់នាងច្រើនមកហើយចាចាប់អូនស្រីចន្ទឡាដែលគ្រប់គ្នាស្គាល់ហើយចាដែលក៏ដោផ្លាស់ប្ដូររូបរាងជាមួយនឹងការតុបតែងខ្លួនកែមុខមាត់ចារបស់គាត់នឹងចាអញ្ចឹងឥឡូវនេះដែរក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានពី Channel នឹងខ្ញុំតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនា